បាទបងប្អូនអស់គ្នាពេលនេះមកជួបបងប្រុសដ៏កំសត់ម្នាក់កំសត់ម្នាក់ដែលមានអ្វីអ្វីស្ទើរតែគ្រប់យ៉ាងបាទគាត់មិនកំសត់ទេប៉ុន្តែចង់និយាយពីការចាប់ដើមរបស់គាត់ក្នុងការធ្វើកសិកម្មចាប់ដើមពីតូចរហូតដល់ឥឡូវនេះគឺធំធំទាំងកសិកម្មហើយធំទាំងលាទៀតបាទបងពីដើមមកបងរាយរាប់ទីមើលថាពីដើមមករោងនោះមានប្រវត្តិយ៉ាងម៉េចខ្លះបងចាប់ដើមយ៉ាងម៉េចខ្លះបងឡើយគោលដៅយើងធ្វើដាក់ច្បាំងទេអូស៊ីច្បាំងគោយើងមានតិចតួចគោមានតិចតួចប៉ុន្តែយើងមើលថាយើងដាក់ច្បាំងឲ្យគោយើងផងយើងលក់ផងអង្ការនោះយើងទិញមកមិនខ្ចីលក់វិញមិនខ្ចីហ្នឹងបើទិញមកមកដុំហើយជា2500ទៅ3000អីអស់ហើយបាទហើយយើងលក់គោរាប់ម៉ឺនដុំជាងដែរបាទគោនេះមកដល់ហ្នឹងអូវគ្គមុនមកដល់ហ្នឹងខ្ញុំទៅតែឲ្យស៊ីមួយឆ្នាំខ្ញុំលក់ដល់នោះហើយពេលលក់វិញបានម៉ានពេលឆ្នាំទៅ1ឆ្នាំទៅអត់សូវថ្លៃទេឆ្នាំទៅ1បាទមកដុំឡើងដល់7000ចំណេញមកដុល្លារជាងបាទអញ្ចឹងបើ10000ដុំចំណេញ10000ដុល្លារហើយមួយឆ្នាំបងអាចមូលក់បានប៉ុន្មានដុំអត់ដែរបានលក់ទេគ្រាន់តែថាគិតរួចក៏ធ្វើរួចក៏ច្បើងអត់មានហាងឆេងអូក៏អត់មានហាងឆេងច្បើងក៏លក់អត់ដាច់ទៅខ្ញុំទុកធ្វើបានមួយឆ្នាំអូដល់ពេលដែលចាប់ផ្ដើមភ្លាមអឺធម្មតាគេទិញច្បើងហ្នឹងយកឲ្យគោស៊ីបាទដល់តែពេលគោអត់ហាងឆេងគេជប់ទិញគេក៏ជប់ទិញតើបាទហើយពេលដែលគេជប់ទិញបងចាំគោខ្លួនឯងវិញបាទឥឡូវខ្លួនឯងមានស្រាប់តិចហើយបន្តិចទៅដល់យើងទៅចេះទៅបរិយបន្តិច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 ទៅគោបងណែបាទគោអត់ហាងឆេងហ្នឹងអត់ហាងឆេងយ៉ាងម៉េចបងគោពីមុនមកបើកាលពីខ្ញុំធ្វើរោងនេះវាមួយគីឡូគោដល់12000 10000នោះអាហ្នឹងខ្សាច់គោឯងគោឈោឯងគោគោឡើងជីងនឹងជីងបាទដល់ឥឡូវនៅតែ6500 7000បានន័យថាគោធ្លាក់ថ្លៃបាទប៉ុន្តែខ្សាច់គោតាមសារនៅតែឡើងថ្លៃបាទបាទបាទបងប្អូនអរគ្នាខ្ញុំឃើញការពិតទៅពជាប្រដ្ឋរបស់យើងល្អច្រើនអំពីរឿងគោហ្នឹងណាប៉ុន្តែយើងចេះស្ដែងយើងនេះយើងរងថ្ងៃនេះនៅទីក្រុងហ្នឹងគឺហូបគោក្លាសេខ្សាច់ក្លាសេបាទមកពីឥណ្ឌាមកពីបរទេសណាចុះហេតុអ្វីបានជាយើងមិននាំគ្នាស្មាតោសហូបគោខ្មែរបាទតែអាកន្លែងហ្នឹងយើងគួរតែជួយគ្នាដែរគឺថាបើថាគោនាំទៅវៀតណាមវាថោកវាគេមិនទិញយើងធ្វើម៉េចឲ្យវាមានការចរាចរសាច់គោហ្នឹងនៅទូទាំងប្រទេសយើងមកបាទធ្វើម៉េចឲ្យសាច់គោថោកបន្តិចមកក៏បានដែរហើយជាពិសេសមានជាតិគេហៅថានិយមតិចទៅដោយការប្រើប្រាស់ផលិតផលក្នុងស្រុករបស់យើងវិញគឺសាច់គោខ្មែររបស់យើងកុំឲ្យគិតតែពីរឿងយើងបកការរឿងនាំចូលបកការរឿងនាំចូលបកការរឿងទិញគេបាទប៉ុន្តែការផលិតគ្នាឯងនេះនិយាយតាមត្រង់គឺថាមិនសូវជាជួយគ្នាទេបាទនេះបើសិនជាមានការជួយគ្នាគ្រប់គ្រងគ្នាបងប្អូនយើងដែលគាត់ចិញ្ចឹមគោច្រើនណាហើយដល់ពេលដែលយើងចាប់ដើមចំគោវាបានទាញតាំងពីរឿងចម្បាំងរឿងអីអីដែលចោលទៀតបាទបានជួយកម្មករខ្មែរយើងទៀតបាទហើយក្នុងនឹងផងដែរការមើលគោនេះក៏ចំណេញដល់ការងារកម្មករកសិករហើយការចំគោក៏ចំណេញដល់អ្នកវិនិយោគទៅលើខ្សាច់គោហ្នឹងហើយវាក៏ជាមោទនភាពរបស់យើងមួយដែរហើយក្នុងនឹងផងដែរគឺកាលណាយើងនាំចូលឥឡូវសាច់គោក៏ពិតនៅតែមានតម្រូវការអញ្ចឹងគ្រាន់តែគេការដែលនាំចូលមកហ្នឹងលក់ទៅវាទូថ្លៃហើយក្នុងការនាំចូលលក់ទូថ្លៃនឹងទៀតសោតគឺមានអ្នកខ្លះគាត់ប្រឡំគាត់ប្រឡំថាគោអញ្ចេះគោអញ្ចោះអីអីដែលគាត់ចង់ថាជាគោស្រស់ណាក៏ពិតសាច់គោខ្លះគឺ class A មែនហើយជាភាគច្រើនទៀតផងបើសិនយើងបានគ្រប់គ្រងផលិតផលខ្មែរយើងការចំគោវិស័យកសិកម្មរបស់យើងនេះវានឹងមានការរីកចម្រើនខ្ញុំគិតថាវាគួរទៅដល់ពេលវេលាហើយបងប្អូនបងប្អូនគ្នាទាំងបន្លែផ្លែឈើទាំងសាច់អីហ្នឹងគឺថាខ្មែរយើងអាចធ្វើបានតើអាចផលិតបានតើអញ្ចឹងហើយគួរតែនាំគ្នាជួយគ្រប់គ្រងផលិតផលខ្មែរយើងជាផលិតផលខ្មែរយើងតាមរយៈពេលយើងទៅទិញយើងសួររោរបស់ខ្មែរហ្មងពេលយើងចូលផ្សារយើងសួររោរបស់ខ្មែរហ្មងអានេះប្លែកខ្មែរអូអត់មិនប្លែកខ្មែរបើអត់ប្លែកខ្មែរអត់ទិញទេណា
អឬក៏អានេះប្លែកខ្មែរប្លែកខ្មែរអញ្ចឹងយើងទិញអានេះសាច់អីគេសាច់គោខ្មែរសាច់មាន់ខ្មែរយើងទិញបាទបើយើងម្នាក់ម្នាក់យើងទៅផ្សារយើងសួររបស់ខ្មែរផលិតផលខ្មែរប្លែកខ្មែរសាច់ខ្មែរបាទគឺថាចំណេះអាហាររបស់ខ្មែរហ្នឹងគឺចាញ់ហើយជួយដល់ខ្មែរគ្នាយើងបាទបាទចាញ់ហើយយើងរស់ទាំងអស់គ្នាបាទបាទអញ្ចឹងប៉ុណ្្នឹងណាសូមអរគុណច្រើនបាទ